គេបង្ខំឲ្យទៅលេងក៏អត់ចង់លេងដែរយើងមានតែចង់អង្គុយឲ្យបលាក់ដីទៀតដូចពីក្មេងឯងមិនទៅអង្គុយទេអញ្ចឹងអ្នកដែលគេបានលះបង់នឹងអាត្មាក្រាន់តែប្រៀបធៀបថាដូចចាស់ដែលឈប់ត្រូវការរបស់ក្មេងអញ្ចឹងក៏ប៉ុន្តែក្មេងដែលវាកំពុងលេងវាគិតថាសំខាន់ណាស់បើវាមិនបានលេងវាមិនសប្បាយគ្រប់អារម្មណ៍ដែលនាំមកនៅការភ្លើតភ្លើនទាំងអស់ញាតិញោមវាបានបញ្ឆោតតែអ្នកភ្លើតភ្លើនតែប៉ុណ្ណោះទេគ្រប់អរិយបុគ្គលទាំងឡាយព្រះសង្ឃទាំងឡាយនៅសម័យព្រះសម្មាសម្ពុទ្ធលោកធ្លាប់សប្បាយអស់ហើយដូចជាព្រះសារីបុត្រព្រះមហាមោគ្គលានទៅមើលលខោនកាលដែលនៅជាក្រហស្ថណាម្នាក់ម្នាក់មានបរិវារ500ព្រោះជាកូនព្រះមហាសាលទ្រព្យសម្បត្តិច្រើនជាងសេដ្ឋីទៀតទៅតែងឲ្យគេលេងលខោននៅលើជើងភ្នំនៅចង្កេះភ្នំអ្នកណាលេងបានសើចបានសប្បាយឲ្យរង្វាន់ណែណែលេងបានល្អឲ្យរង្វាន់ដល់ពេលឧបនិស្ស័យដល់ព្រមអ្នកលេងនឹងអ្នកលេងមុនអត់ឃើញមកលេងទៀតសួរថាម៉េចម៉េចហើយអត់ឃើញមកថាស្លាប់បាត់ហើយចុះម្នាក់ទៀតនោះម៉េចដែរថាឈឺហើយអត់បានមកដូរអ្នកថ្មីស្រាប់តែកើតគំនិតមើលថ្ងៃនឹងទាំងពីរអ្នកមិត្តសម្លាញ់នឹងពីរអ្នកនឹងកាលនៅជាក្រហមមកកលៀនឈ្មោះឈ្មោះកោលិតៈសរិបុត្រឈ្មោះឧបតេសៈស្រាប់តែមើលថ្ងៃហ្នឹងនៅពេលដែលឧបនិស្ស័យវាចង់ក្រាកចេញពីអារបស់ភ្លើភ្លើហ្នឹងណាញាតិញោមអង្គុយអត់សប្បាយសោះមើលមើលទៅចេះតែគិតថារាប់សិបឆ្នាំទៅមុខទៀតឬក៏100ឆ្នាំទៀតអ្នកលេងល្ខោនទាំងអស់នេះពិតជាស្លាប់ចោលលោកនេះទាំងអស់ទាំងអាត្មាអញក្តីទាំងអ្នកហែអមអញនេះក្តីក៏ស្លាប់ចោលកន្លែងនេះទាំងអស់ដូច្នេះប្រយោជន៍អីនឹងមកមើលតដែលតដែលរាល់ឆ្នាំនេះកោលិតៈដែលជាតួអង្គព្រះមោគ្គលានហ្នឹងក៏គិតអញ្ចឹងសួរគ្នាថាម៉េចសម្លាញ់អីម៉េចមុខស្ងួតអីចុះសម្លាញ់អីម៉េចក៏មុខស្ងួតដែរខ្ញុំគិតថាយើងមកមើលលខោននេះដូចជាអត់បានប្រយោជន៍អីសោះមួយឆ្នាំហើយមួយឆ្នាំទៀតនឹងដូចតដែលតដែលអ្នកមុនឃើញតែស្លាប់បាត់រាប់សិបឆ្នាំទៅក្រោយទៅអ្នកទាំងអស់គ្នាក៏ស្លាប់យើងក៏ស្លាប់សួរថាក្រោយពេលដែលយើងមើលលខោននឹងយើងបានប្រយោជន៍អីកោលិតៈថាអឺខ្ញុំគិតអញ្ចឹងដែរគិតដូចគ្នាត្រូវគ្នាពីព្រោះធ្លាប់បួសជាមួយគ្នារាប់រយជាតិមកហើយពីមុនមកយល់ទេដល់ពេលឧបនិស្ស័យដល់កុំណានាទៅហាមថាកុំឈប់មើលលខោនណាមិនទេណែណែបខំឲ្យទៅមើលទៀតមិនបានទេអត់មើលអត់សប្បាយប៉ុន្តែមុននឹងម៉ែឪហាមមិនស្ដាប់ទេម៉ែឪថាកុំទៅអីកូនហេមិនបានទេទៅត្រូវតែទៅដល់ពេលដល់វេលាហើយប៉ុន្តែដល់តែកើតចិត្តនឿយណាយដោយខ្លួនឯងញាតិញោមស្រាប់តែលខោនឹងទៅជារឿងសោះក៏ក្រោះទៅអត់ឃើញឲ្យរង្វាន់ឲ្យអីទៀតសោះអ្នកផងទាំងពួងក៏ចេះមើលមុខពីអ្នកនឹងលោកម្ចាស់ពីអ្នកនឹងមិនក៏អញ្ចឹងកាលមិនតាន់បួសណាមិនក៏ពីដើមធ្លាប់ទៅសប្បាយធ្លាប់ឲ្យរង្វាន់ឥឡូវនឹងសោះក៏ក្រោះអស់ស្រាប់តែមកវិញមុននឹងចប់លខោននឹងប្រាប់សម្លាញ់ថាយើងគួរតែរកផ្លូវអីមួយដើម្បីគេចចេញពីការចាស់ឈឺស្លាប់នេះហើយក៏
ល្បីគ្រូណាប្រកែប្រកែទៅនៅក្នុងគ្រូនឹងទៅដំបងទៅនៅជាមួយនឹងអាចារ្យសញ្ជ័យជាគ្រូល្បីសម័យនោះរៀនតែមួយបានថ្ងៃជាប់ឆ្លាតមានបញ្ញាក្រាស់ព្រះសិរីបុត្រនិងព្រះមហាមោគលានសួរលោកគ្រូថាលោកគ្រូតើមានស្អីលើសពីនឹងទៀតទេថាអស់ហើយគិតឃើញទៀតថាវិជាប៉ុណ្ណេះមិនអាចហាមមិនអោយស្លាប់បានទេគ្រាន់តែរបៀបខ្លាំងប្រកែអីប៉ុណ្ណឹងពីព្រោះគ្រូមុនក៏ស្លាប់អស់ហើយក៏ដាក់ណាត់ពីអ្នកមិត្តសម្លាញ់នឹងថាយើងនឹងដើររកគ្រូណាដ៏អស្ចារ្យក្នុងលោកបង្រៀននៅអមតៈធម៌មិនដើរជាមួយគ្នានេះដើរបែកគ្នាប៉ុន្តែណាត់គ្នាកន្លែងហ្នឹងណាឃើញមុនឲ្យដំណឹងព្រះសិរីបុត្រឃើញមុនព្រះសិរីបុត្រជួបសាវករបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអសិជិជួបឃើញនេះមានឧបនិស្ស័យក្រន់តែឃើញញញោមឃើញប្រសងមិនដែលស្គាល់ពីមុនសោះក្រាន់តែឃើញស្រាប់តែជ្រះថ្លាឃើញទៅលោកលក្ខនេះមិនដូចជាមនុស្សផងតំពួងសក់កកោស្លៀកសំពត់កាសាយៈដើរសង្រួមមិនកលេសកលាដូចអ្នកដតីសោះទំនងជាអ្នកមានសេចក្តីសុខក្នុងចិត្តនេះចេះយល់ថាសុខក្នុងចិត្តហ្នឹងមិនមែនទៅលើការរំច្រៀងទេអ្នកណាដែលមានឥន្ទ្រីយ៍សកុតសកុំរំទុំល្អស្រាប់តែដឹងថានៅហ្នឹងមានសេចក្តីសុខក្នុងចិត្តសួរហ្មងលោកម្ចាស់ជាអ្វីអាត្មាជាអ្នកបួសតើលោកម្ចាស់បួសឧទ្ទិសនរណាអ្នកណាជាគ្រូរបស់អ្នកអាត្មាបួសតាមព្រះសម្មាសម្ពុទ្ធគ្រាន់តែឮពាក្យថាព្រះសម្មាសម្ពុទ្ធនេះញាតិញោមមានឧបនិស្ស័យស្រាប់ទៅរំភើបចិត្តមិនដែលមានពីមុនមកអញ្ចឹងតើលោកម្ចាស់ចេះអវាទរបស់គ្រូអ្នកទេគ្រូរបស់លោកម្ចាស់នឹងលោកម្ចាស់មានចេះទេអាត្មាចេះតិចតួចតែប៉ុណ្ណោះទេចេះដោយចំណាយប៉ុណ្ណោះមិនចេះច្រើនទេលោកមិនអួតទេលោកជាព្រះអរហន្តណាបានព្រះសិរីបុត្រថាមិននិយាយច្រើនទេដាក់អាណាខ្លឹមខ្លឹមមករឿងវេជ្ជនៃសេចក្តីទុកឲ្យខ្ញុំកណាព្រោះលោកជាអ្នកឆ្លាតដើរសួរមកចម្ពោះទ្វីបនឹងសួរគេតល់ទាំងអស់តែគេសួរវិញចេះតល់ទេតើបតែមកជួបព្រះសិជិនឹងព្រះសិជិសំដែងបានតែកលាស់គាថាគុតយេធម្មេហេតបពវេបានតែប៉ុណ្ណឹងទេសੰហេតងតថាកតោប៉ុណ្ណឹងកលាស់គាថាព្រះតថាគតបានសម្ដែងថាធម្មជាតិទាំងឡាយកើតអំពីហេតុណាតែប៉ុណ្ណឹងមិនតាន់បានចប់បើគាថាផងមនុស្សដែលមានការយល់ដឹងត្រឹមត្រូវឃើញថាធម្មជាតិទាំងឡាយកើតពីហេតុវាមិនដែលអត់ហេតុឲ្យកើតទេវាមានបច្ច័យតតែងកើតឡើងបានប៉ុណ្ណឹងលោកសម្រេចសោតាណាចាប់ពីនោះមកនៅក្នុងព្រះសិរីបុត្រនឹងឃើញការសប្បាយក្នុងកាមគុណក្នុងស្អីស្អីទាំងអស់សិតតែរឿងអត់ប្រយោជន៍មនុស្សតែម្នាក់ទេប៉ុន្តែជាការយល់ដឹងក្រោយពេលវេលាមុននឹងក្រោយតែប៉ុណ្ណោះនឹងអញ្ចឹងហើយបានទៅប្រាប់ព្រះមោគលានបានមកបួសហើយចំពោះអ្នកដែលគេកំពុងសប្បាយគេគិតថាអ្នកបួសអ្នកសង្រួមចិត្តនឹងអត់សប្បាយទេសប្បាយក៏ប៉ុន្តែគេសប្បាយបែបស្ងប់រងាប់សប្បាយបែបមិនមានពីវេរារីករាយផ្នែកខាងក្នុងដែលអ្នកធ្លាប់សប្បាយក្នុងការមកគុណនឹកមិនដល់ញាតិញោមដូចគ្នានឹងញាតិញោមចាស់ចាស់ទៅជ្រះថ្លានឹងស្ដាប់ធัวចឹងស្ដាប់ទៅត្រូវញាតិញោមសប្បាយចិត្តពិសោធន៍បន្តិចប៉ុណ្ណឹងមើលចុះបើគេមិនតន់ចូលចិត្តធัวគេសប្បាយចិត្តនឹងស្ដាប់ទេអត់ទេស្ដាប់ចម្រៀងសប្បាយជាង
ដល់តែយើងស្ដាប់យល់ធัวទៅជំរៀងទៅជារបស់សោះក៏ក្រោះវាអត់មានពាក្យណែនាំឲ្យចម្រើនផងហ្នឹងណាដោយថ្ងៃមុនអ្នកនៅឯណានៅបារាំងមកជួបអាត្មាក៏ថាពីមុនធ្លាប់ជាប់ភាកទូរទស្សន៍នឹងជាប់អើជាប់ដល់តែអាត្មាផ្ញើឌីសទៅគាត់ស្ដាប់ទៅស្រាប់តែមើលទូរទស្សន៍នឹងចង់ឲ្យសើចវាអត់មានរសជាតិទៀតមើលទៅវាអត់មានរសជាតិសោះស្ដាប់ធัวទៅវាមានធัวអប់រំចិត្តគិតពីជីវិតត្រូវដើរយ៉ាងម៉េចឃើញទេឲ្យពិចារណាសង្ខារធัวដែលវាមិនទៀងទាត់វាតែងតែប្រែប្រួលពាក្យហ្នឹងមានក្លឹមស្ដាប់កាលណាពិរោះកាលហ្នឹងប៉ុន្តែមានឧបនិស្ស័យទេណាស្ដាប់យល់ទេបានពិរោះតែបើគេមិនយល់ទេគេថាអ្នកអស់សង្ឃឹមបានមកពិចារណារឿងហ្នឹងមែនទេមិនមែនទេមកពីអត់យល់ដោយក្មេងដែលមិនតន់ចូលចិត្តធម៌មិនដឹងថាសេចក្តីសុខរបស់ចាស់ចាស់អ្នកស្ដាប់ធម៌នឹងយ៉ាងម៉េចទេគាត់មិនយល់ដល់តែខ្លួនគាត់អ្នកស្ដាប់យល់ណាអ្នកស្ដាប់ធម៌យល់ខ្លួនឯងបានដឹងថាការស្ដាប់ធម៌នឹងពិរោះនឹងពិរោះបែបម៉េចពីព្រោះតែអត់ភ្លេងទេក៏ប៉ុន្តែសច្ចង្វេអមតាវាចាពាក្យពិតជាពាក្យមិនស្លាប់ពាក្យពិតជាពាក្យដែលមានរសលើសពាក្យអ្វីអ្វីទាំងអស់ជាពិសេសគឺអរិយសច្ចៈធម៌នេះញាតិញោមចម្រៀងរបស់ពុទ្ធមានតែមួយបទទេសរុបមកគឺអ្វីអ្វីមិនទៀងជាទុក្ខជាអនត្តាប៉ុន្តែពាក្យនឹងស្ដាប់យូរទៅក៏នៅតែមានន័យគួរត្រង់ត្រាប់គួរស្ដាប់គួរពិចារណាបទចម្រៀងចេញតែមួយភ្លេងហួសសម័យតែធម៌ពុទ្ធហួសសម័យទេអត់ទេបើមនុស្សឈប់ចាស់ឈប់ឈឺឈប់ស្លាប់អាហ្នឹងទៅធម៌ហ្នឹងហួសសម័យដូច្នេះអាត្មាភាពបានលើករៀបរាប់ពធัวដើម្បីជាគោលពិចារណានេះដើម្បីប្រពន្ធនៅក្នុងការទទួលមរណភាពនេះគឺថាជាធัวដែលយើងជួបប្រទះគឺមរណៈធัวណាដែលយើងជួបហើយមិនមែនតែយើងទេអ្នកដតីក៏ដូចគ្នាអញ្ចឹងកិច្ចការដែលយើងគួរធ្វើចំពោះអ្នកស្លាប់ពុទ្ធបានផ្ដាំមកគឺធ្វើនៅតកណានុបតទានការធ្វើបុណ្យឧទ្ទិសទៅឲ្យនឹងកិច្ចការរបស់យើងអ្នករស់ម្យ៉ាងដើម្បីជាតកណានុបតានចំពោះអ្នកស្លាប់ហើយបំពេញកុសលរបស់យើងញាតិដែលចូលរួមនឹងកាន់តែមានសេចក្តីសង្វេគថាសង្ខារធម៌ទាំងឡាយមិនទៀងអញ្ចឹងជាមួយនឹងជីវិតមិនទៀងនឹងគឺខំបំពេញអ្វីដែលអាចជាប់ទៅតាមខ្លួនបានទ្រព្យសម្បត្តិខាងក្រៅជារបស់យកទៅមិនបានតែបុណ្យជាអសាធារណៈទ្រព្យអចោរហរណោនិធិជាកំណត់ទ្រព្យដែលគេលួចយកមិនបានបហាយៈកមនីយេសុអេតាំងអាទាយកេចតេនៅពេលដែលគ្រប់គ្នាលះបង់នៅអត្តភាពនេះអ្វីដែលយកទៅបានគឺមានតែបុណ្យកុសលសូមញាតិញោមរស់នៅជាមួយនឹងបុណ្យកុសលដោយផ្ដើមគិតល្អធ្វើល្អនិយាយល្អដល់គ្នានឹងគ្នាដើម្បីប្រយោជន៍ខ្លួនឯងនិងអ្នកដទៃជានិច្ចតទៅទៀតសូមអនុមោទនាណែប្រពោជាវធនឹងសូមចូលរួមចំណែកក្នុងបុណ្យកុសលនឹងវិប្រុសស្អែកនៅមានមួយព្រឹកទៀតហ៎នឹងជួយចាត់ចែងបុណ្យស្អែកតទៅទៀតចាសសូមចូលរួមចំណែកបុណ្យទាំងសូមអនុមោទនា